ញនឹកឃើញនៅអាឆ្ងាញ់បាយយកមិញបាយមួយអាប្រហុកអីត្រួយរាំងនោះវាឆ្ងាញ់6 កំប៉ុងហូបតែឯងអស់លីងឲ្យព្រឹមឡើងយកពីក្លៀនដល់វាអស់អស់អាជាតិឆ្ងាញ់វាយប់ក្លៀនហៅម៉ោង4ឡើងកោពោះដូចឆ្កែស៊ីចក្រីហើយមកចៅនោះបន្ទប់បាត់ឆឹងទៀតថាឲ្យវាទិញកាទៀវមកលឿនឲ្យស្មើនឹងហើយនឹងមិនទាន់មកទៀតនឹងកាទៀវអីក៏ធ្វើយូរឯយូរអាឡូតាអេអេអេតើអើយតើឯងមកខ្ញុំផ្លិចយកលុយមកហ៎ផ្លិចឯណាខ្ញុំផ្លិចទៅមកបន្ទប់ហ្នឹងឯតាលុយ300,000លុយផ្លិចបន្ទប់ហ៎វេទាំងម្លឹមនោះចុយតាឯងជួយវេខ្ញុំតិចមកខ្ញុំបញ្ញាប់ហ่ะអើអើអើអលឿនតិចមកណាតាអើអើបានណាចឹងចាជុំអុយវេទាំងម្លឹមស្មើនឹងអីមុននឹងគេប្រាប់ឲ្យលោកអត់នៅទៀតបាណាវេឲ្យអូនឹកឃើញមិនវេលុយទាំងម្លឹមតាខ្ញុំធ្វើការឯតាអឺអានោះបាទអាយទៅធ្វើការបាទអើទៅធ្វើការទៅតាមផ្ទះថ្មីតិចអីទៅទៅអីតាទៅមើលប្រាប់ថ្មីឲ្យគាត់រៀបចំអាប្រដាប់វេមកឈុតមកផ្ទះអញលឿនមកផ្ទះយើងមែនអើទៅគាត់មកលឿនណាបាទតាបាទអើអើខ្ញុំទៅតាអើអើអើលោកមនុស្សដាក់អាចារ្យបដ ாய் អាចារ្យកាន់សិលអ្ហ៎មិនគាត់ហត់ទេហត់មិនចង្អាយនឹងសោះហើយតែឯងថាមិនហត់មិនអាមតិននោះមកចូលទៅថាតោតាតាខ្ញុំប្រញាប់ណាស់ឲ្យរៀបចំអាគ្រឿងវេនោះមកឈុតមកខ្ញុំវាមិនប្រញាប់ទេប៉ុន្តែចៅខ្ញុំវាប្រញាប់ចឹងបានសួរសិនថាវេតាមអាចារ្យដល់ល្អត់រឿងវេវេតាមអ្នកមានសិលមានប្រសងបើអត់ប្រសងយើងវេអាចារ្យនោះក៏បានដែរអាចារ្យក៏អ្នកមានសិលដែរដល់ហ៎ដល់ខ្ញុំធ្លាប់ឃើញថាគេវេតាមប្រសងឯងមកតាមអាចារ្យវាមិនសូវច្បាស់បានសួររឿងនឹងធ្វើដូចគ្នាឲ្យតអ្នកមានធម៌មានអាហ្នឹងគឺថាយើងវេទៅបានដល់ដូចតែគ្នាទេ300,000ណា300,000បាទដុតធូកដុតអីដែរដុតធូកអូអានឹងវាតែដុតធូកដុតធូកយើងរំលឹកអូអត់ទេខ្ញុំវាចាស់ដែរបើអាប់សៅបានរៀនអត់ទេមកពីតែងនឹងភាកច្រើនវាមានអាដែរគេហៅថាផ្លូវជំនាញរៀងខ្លួនមែនទេតែងវាជំនាញដែរគាត់ជំនាញអាផ្លូវនោះអត់ទេខ្ញុំវាចៅនៅចោលវត្តអីចូលទៀតគេលើតាសុំតែអានេះមាននិស័យរបស់មនុស្សគឺមិនតែវាអត់ចៅដូចខ្ញុំតែចេញចៅខ្ញុំហ្នឹងយើងចាប់ដើមណាបាទអេអាឡូតាអើអូយឯងមិនក៏យូម៉ែអេមែនចិត្តណាអូយគេវេតាមកផ្លាត់មកផ្លាត់សោះអញកំពុងរៀបចំវេហើយបានហើយបានហើយជំរាបលាតាបាទឡូវហើយចាំទទួលហ៎អើបានរៀបចំវាមានយូរដែរវាមានឈុតបាទចៅវាញាក់មែនយាយមែនដល់ហើយចាំយើងខ្ញុំប្រគេនគេនេះយើងដាក់មកហ្នឹងមកបាច់ប្រគេនបាច់អីយើងគាត់ដាក់មកយើងលើកដៃស្ពះឡើងអូបាទនមោទស្សៈបាទនមោទស្សៈ3បទអ្នកមោតាសាភកាវាតោអរតោសម្មាសម្ពុទ្ធអូតាំងមកសាចៃបានវាចៃបានហ៎វាចៃបាន300,000ចៃ300,000វាបច្ច័យ4ឬក៏វាហេបច្ច័យ4វាបច្ច័យ300,000ណាវាចៅខ្ញុំតើវាបច្ច័យ4ណាចាំចៃ4វាបច្ច័យតែ3 300,000
អូយច្បាប់ពីណីគេហៅបច្ច័យ4និយាយខ្ញុំដឹងអា30ម៉ឺនមក4 5មិនដឹងតោះលើចាប់កើតតែបាត់លុយខ្ញុំកាសៈកាសៈអាយ៉ាអាមេយ៉ាងផនទេបើយ៉ាងផនទេអ៊ីមេចាត់តារោអ៊ីមេចាត់តារោអ៊ីមេចាត់តារោអត់ច្បាស់យកខុសខុសអត់ដល់ចៅខ្ញុំអីមេចាត់តារោអីមេចាត់តារោបច្ចយេបច្ចយេប្រធាននេធ្វាប្រធានអីធាននេធ្វាអីធាននេធ្វាសង្កសៈទេមៈសង្កសៈទេមៈអ៊ីម៉ាំងអ៊ីម៉ាំងហើយជួយអ្នកទៅវេទៅឈ្មោះអីអ្នកវេទៅខ្ញុំក្រូចវេទៅឲ្យអ្នកចៅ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 ឈ្មោះអីនីឡានីឡាហ៎នីឡានីឡានីឡាអ៊ីម៉ាំងអ៊ីម៉ាំងនីឡាម៉ាំងនីឡាម៉ាំងទេមៈទេមៈសាធុភ័ណ្ឌទេសាធុភ័ណ្ឌទេបដកូនហាក់តោបដកូនអូមកដល់មកដល់តាខ្ញុំឲ្យតាឯងទៅវេលុយឲ្យខ្ញុំហើយតាឯងធ្វើអីគេនឹងអញកំពុងវេនឹងបានវាយនេះហើយមិញអើយឲ្យមិញអញ្ចឹងខ្ញុំឲ្យតាឯងទៅវេលុយឲ្យខ្ញុំនឹងនៅសេវាកម្មផ្ញើលុយសេវាកម្មផ្ញើលុយចឹងនឹងមិនសេវាកម្មតែម៉េចមកផ្ទះហើយតែឯងមិញចឹងតាគេមានសេវាកម្មផ្ញើលុយរបស់គេມັນចាំបាច់តធ្វើចឹងទេហើយខ្ញុំមិនតស្លាប់ណាបើតែឯងក៏ចឹងដែរក៏ខ្ញុំចាំថាវេតាមលោកបានដល់តែឯងថាចាក៏ដល់អាចាក៏ដល់ហើយចៅបន្ទោយេតានេះមិនស្រេចដល់ឯងមកវាតែឯងស្លាប់មិនច្បាស់ចៅចង់វេលុយទៅផ្សារទិញរបស់ទិញវោគឺមានសេវាកម្មវេរបស់គេអត់ចឹងសួរតែឯងថាតែឯងថាផ្ញើតាអាចាដល់ចុះណាដឹងតែឯងលឺវេវេខ្ញុំស្វាទៅវេដល់អ្នកស្លាប់ទៅចឹងខ្ញុំថាតែវេឲ្យចៅនីឡាចៅនីឡានោះអ្នកម៉ាំងអីម៉ាំងអីម៉ាំងនីឡាចូលអាដឹងឮនីឡានីឡាខ្ញុំសងសាយដែរតែស្មានថានីឡាចាំងតែឯងមានច្រើមវេតានេះចាស់ហើយមិនទាន់សម័យមែនខ្ញុំដឹងខ្ចូលដឹងលិចដឹងកើមកផ្ទុះឯងហើយទៅមករោខ្ញុំខ្ញុំជាអំណោសេវាកម្មខ្ញុំអត់ណាស់គាត់40000ណានេះ40000មិនអត់មានដល់ផងណាចៅតាអត់ជូនគាត់ខ្លះហេជូនមិនខ្មិចបើវេដល់ផងយេអត់ដឹងតែ40000រឹងអញហើយ